อันนี้หมกสินบ่ยอมมากไงยังเคยกีรีวิวในក្នុង TikTok ជាមួយនឹង BB របស់ Felix នេះ BB របស់គាត់ស្អាតខ្លាំងមែនតែមកហើយឥឡូវហ្នឹងក៏ខ្ញុំបានទិញយកមកតេស្តដែរហើយអូរ៉ា BB cream របស់ Felix នេះសាច់ម្សៅរបស់គេគឺស្រាលងាយស្រួលលាបចូលមុខខ្លាំងគេដែលត្រូវការ make up បែបលឿនៗអាចមកមួយជាមួយនឹង BB នេះអូស្រួលលាបខ្លាំងមែនតែមកក្នុងឈុតរបស់គេហ្នឹងគេមានជាមួយនឹងពងឲ្យមួយទៀតសម្រាប់ពងដែល free នៅក្នុងហ្នឹងគឺតន់ស្រួលប្រាហើយអត់ស៊ីសាច់ម្សៅទៀតអាចមើលនៅក្នុងហ្នឹងបានខ្ញុំតបឲ្យម្ខាងនៅម្ខាងណាសម្រាប់ BB cream នេះវិញរឿងលយដែរណាដល់គ្នាគឺវាប្រែប្រួលទៅតាមទំហំស្បែករបស់យើងសម្រាប់ make up មួយនេះវិញគឺខ្ញុំអត់បានប្រើម្សៅហុយទេគឺខ្ញុំប្រើតែ BB cream ទេនៅពេលដែលខ្ញុំប្រើពី2គឺខ្ញុំត្រូវការប្រើម្សៅហុយដើម្បីទប់ជើងខ្លាញ់របស់ខ្ញុំតែនេះគឺអត់ទេណាគឺខ្ញុំអាចប្រើតែមួយមុខនឹងបានមិនចាំបាច់ប្រើម្សៅហុយសម្រាប់ BB cream របស់ Felix មួយនេះវិញគឺលាបចូលមុខអស់ហើយអកកអបតាអត់ខ្ជាប់ម្សៅចេញមកវិញទេ